ជម្រាបសួរតាយាយអ៊ំពូមីងទាំងអស់គ្នាថ្ងៃនេះឥឡាត្រូវបានតាយាយអ៊ំអ៊ំបងបងមកលេងជាមួយអូនឥឡាដែលសារប្រហែលថ្ងៃមុនពួកគាត់ឃើញអូនឥឡាឈឺអញ្ចឹងក៏គាត់មកលេងទៅហើយឥឡូវអូនឥឡាពុំអង្គុយមើលទូទាស់អត់ដឹងតាយាយអ៊ំអ៊ំបងបងមកលេងទេបាននិយាយពីមើលទូទាស់វិញគាត់អង្គុយដូចមនុស្សធំអញ្ចឹងហើយឥឡូវចិត្តដល់ម៉ោងតាយាយនឹងអ៊ំពូមីងគាត់មកលេងហើយហើយពេលដែលគាត់មកដល់ជាអូនឯឡាគាត់ឆ្ងល់មិនបានមកអញ្ចឹងក៏អត់ដឹងថាជ័យតាមកលេងហើយឥឡូវបងគេចូលមុនគេចូលមុនហើយបន្ទាប់មកតាយាយអ៊ំអ៊ំឲ្យចូលមកហើយពេលដល់មកហ្នឹងបានទិញក្អាយទិញស្បែកជើងផ្ញើអូនឯឡា10000អ្នកជំងឺបន្ទាប់ពីសួរសុខទុក្ខអូនឡាហើយក៏បានរៀបចំបាយម្ហូបអីញ៉ាំជុំគ្នាហើយម្ហូបហ្នឹងតាយាយអ៊ំអីវិញទិញមកស្រាប់ដោយសារខ្ជិលធ្វើម្ហូបញ៉ៃញ៉ៃអីក៏ទិញម្ហូបមកស្រាប់មកហើយម្ហូបហ្នឹងក៏មានអីច្រើនដែរមានតែក្រួយកែបោកកោះអាំងមានម្ហូបតិចតួចដែលយកមកពីផ្ទះបោះយាយតាមានត្រីឈៀនមានខសំតិចតិចទៅបានញ៉ាំបាយជុំគ្នាពេលល្ងាចតែបន្លែសាឡាត់នេះដាំនៅលើតំបោស្ទះហើយម៉ាក់យាយគាត់ឡើងទៅបេះអត់បានថតឲ្យបងប្អូនមើលឥឡូវអេឡាពងរៀបចំញ៉ាំបាយជុំមួយបងបងរបស់គាត់ហើយគាត់និយាយផងកាយវិការផងញ៉ាំបាយជុំគ្នាមួយបងបងរបស់គាត់ក្មេងៗអង្គុយមកតុកទៅចាស់ចាស់អង្គុយមកតុកទៅញ៉ាំបាយជុំគ្នាដាក់ទឹកតឡាចតិចតួចដើម្បីបន្ថែមបរិយាកាសឲ្យមានភាពរស់រវើកយូរៗញ៉ាំបាយជុំគ្នាម្ដងញ៉ាំផងនិយាយលេងសើចគ្នាផងសប្បាយជុំគ្រួសារជុំតាយាយមកគិតថាគ្រួសារតូចគ្រួសារធំសំខាន់ជាងបង្កើតសុភមង្គលដើម្បីភាពស្នាមញញឹមក្នុងគ្រួសាររបស់យើងវាមានក្តីសុខហើយហើយកន្លែងនេះមកយាយគេថាអូនឯឡាហើយអូនឯឡាថាកុំមាត់ប៉ាថតឲ្យតែបានតាយាយម្លេងបងបងម្លេងចាប់ផ្ដើមធ្វើសុភាពរៀបសាយគេអត់លីងម្លៀមញ៉ែញ៉ៃទេគេនៅស្ងៀមហើយគេចេះស្ដាប់ផ្គាប់ណាស់អង្គុយលេងទូរស័ព្ទមួយបងបងហើយអ៊ំគេចាក់បន្លែងជាមួយគេចាក់ចង្កេះទៅវិញទៅមកហើយសម្រាប់វីដេអូគឺមានតែប៉ុណ្្នឹងឯងក៏សូមអរគុណតាយាយអ៊ំពូមីងទាំងអស់គ្នាដែលតាមដានវីដេអូអូនឡាកន្លងមកសូមជួយចុច Like Follow Share វីដេអូអូនឡាផង